ានលើកយកទី1ទាក់ទងទៅនឹងមានការជួយអំពីភូមិភូមិអឺហើយនេះចាប់មានន័យថានៅក្នុងប្រទេសមួយទោះតែមានវិរៈរដ្ឋាភិបាលដូចជាអឺអ្នកគ្រប់គ្រងនៅក្នុងប្រទេសមួយអញ្ចឹងក្នុងការបន្តមួយនៅតែជួបអបអរផងដែរបាទជាតិរបស់មន្ត្រីអបអរក៏មានការសំខាន់ដែរនឹងអឺបាទអឺការអបអរទៅដល់សុខភាពសាធារណៈដូចជាការសារីសូដល់ចំណ ্লাই ក្នុងការរីសូទៅដល់ប្រជាពលរដ្ឋមកគ្នាបាទមុននឹងធ្វើការផ្សព្វផ្សាយទៅដល់ភូមិដល់ភូមិមិនទោះតែទីមុនដល់នៅតាមទីអបអរផ្សេងផ្សេងនឹងឲ្យតាមភូមិតាមភូមិធ្វើការផ្សព្វផ្សាយឲ្យទូលាយក្នុងការមានក្នុងការធ្វើការសាររបស់ការសារសាររបស់ចំណ ্লাই ក្នុងការសារគឺមានសារៈសំខាន់មែនទេអញ្ចឹងធ្វើការផ្សព្វផ្សាយពីភូមិគុំចូលដល់គុំបន្ទាប់មកក៏ហៅអ្នកគុំគុំហ្នឹងបានធ្វើការអប់រំធ្វើការអប់រំទៅដល់គាត់អប់រំទៅដល់មាតាបិតាហើយឲ្យមាតាបិតាធ្វើការអប់រំទៅដល់គ្រួសាររបស់គាត់ឲ្យមានការបំងក្នុងការសំខាន់របស់គាត់ហើយហ្នឹងសំខាន់ទៀតគឺពលកម្មកុមារបើសិនជាពលកម្មកុមារមានអាយុក្រោម6ឆ្នាំក៏ដែលអូខេច្បាស់ក្រោមរបាយការណ៍គឺថាមានជាបញ្ហាប្រព័ន្ធដល់ប្រមាណប្រមាណជាអញ្ចឹងខ្ញុំសូមតាមបងតិចតទៅទៅនឹងផ្លូវឆ្ងាយអញ្ចឹងតទៅទៅនឹងខំបញ្ហាខំអញ្ចឹងសម្រាប់ផ្លូវឆ្ងាយស្បែកតខ្ញុំនៅវិតោអញ្ចឹងឲ្យផ្លូវឆ្ងាយវាពិបាកទៅរៀនដែរមកហើយក៏មានក៏មានទៅទៅនឹងអីការធ្វើដំណើរក៏ខ្វះខាតស្អីក៏ខ្វះខាតទៅទៅនឹងផ្លូវក៏ឆ្ងាយអញ្ចឹងចូលបញ្ហាហ្នឹងក៏ទៅទៅនឹងខំសង្កាត់ជាអ្នកដោះស្រាយបញ្ហាហ្នឹងដែរហើយចូលទី2គឺសូមនិយាយខ្លីៗទី2ផ្លូវចិត្តកុមារអញ្ចឹងសូមឲ្យក្រុមទី2ឲ្យសមាជិកទី2របស់ខ្ញុំ